ngày này khi nhóm sông chuẩn bị bong bóng chuẩn rộng chiếc bày mệt đài ách sạp khả nề bàn tháng ngày này khi nhóm sông bà kà bạp thà grau bì kà xa lộ bóng sông kết nâng khả nạc khả nạy đò xa ngắt xa nghiệm khi nhóm tổ tùl bà ra chơi tàng xa rộng lưu ở vấy đài khi nhóm chóng thơ tháng ngày này khi nhóm xa rập hiệp một xa thể nạ chôn khi nông lai sâu ni đài lai sâu ni nâng vẫn xoá túc nơi YouTube nâng áo bóng phá ôn chôn nền ở chôn bàn chạm mơ to tới tiệt thà tháng ngày này khi nhóm xôm xa rập hiệp chia xa thể nạ thà sẽ cái đây bà thân à rộ bọc khi nhóm tổ tuôn bà ra chạy tiền sông sẽ cái đây bà thân à để chăng khơi nâng chăng ổng vô co sầm đạch nhà dụa rọt mần trái hôn xa en đàm bay cả cài tùm ruộng toàn bê về lìa môn nâng sầm đạch lộ chụp thơ ca khi nhóm tổ tuôn bà ra chạy tiền sông bà ra chạy ni mình men bọn tố nẹ nà lời bà ra chạy ni mình men bọn tố nô nà lời bà ra chạy ni cứ cắt lăng đòi hẹt bà chạy chả ràng giang nà đài lúc nhóm ai chấm riêng bàn thà tam ca son nị than nâng tam chấm nè đăng bọc nhóm bọn tạch bọn tố Campuchia mình ai tự tu lắc ca cái tầm rung này vô bài bàn toàn bề về lìa tệ nị dễ ở chậm khi nhóm chiến châu đào cầm nát san này than tha sầm đại này vô rát mình trai hôn sàn lục khom prang prai na tại ca cái tầm rung ở toàn bề về lìa nơi khnông thay rạ về lìa đại sầm đại lục nơi phơ ca này lại mình bàn chuộc chạy để chẳng nị dễ ao chấp bát thả nâng chẳng nị dễ đòi xa mạnh thả nâng chẳng nị dễ đòi sạch đây cổ rốt chấm bố xâm đạch nhờ dụa rọt mình trầy thả cùng nít chẳng cài tùm ruông nâng cách chẳng cốt bà tế Campuchia chấp bố tử rốt ca đa nâng sẵn đạp thân hợp sông cung co sang ni tệ rọt cắt bằng thói ổng bơ bốc ở lùi lực đâm cáng ở miền xe và cam xa thề ra nạ và gọp tới đòi bởi sức đập hiếp mình bàn chục chạy tê mình bàn chục chạy tê ní cứ chìa ca xoan này than rồi bọc nhóm kào bì ca sẵn kết kào bì ca vị phía rồi bọc nhóm nhóm chìa mặt tệ nhóm công chưa nhóm xong lúc nẹ công chưa nhóm khi nhóm xa rập hiệp tì mùi cư khi nhóm bà ra cháy hai khi nhóm chùm riêp tha nơi khi nhóm ảnh nát nơi chùm đạch để dỗ rộn trầy hôn xa anh thua ca mình bàn chục cháy tì bì bùa cầm ra nơi bà nhà hà việc cà rắc lăng nà cầm ra nơi bà nhà hà việc cà rắc lăng nà nà ổ tì hò sân đáp thân hộp sân cùng ประเทศกัมพูชีเจียประเทศได้สมบูรณ์ใบโดยซ้อมเพรียปัจจุบันนี้แตงเรชกาแตงสังคมแตงมูลสมบูรณ์ใบโดยซ้อมเพรียคืออัดประกาศลอยใต้เจียประเทศได้อัดสันดาปถนอม social order is not นะsuccessfully restored สันดาปถนอมสังคมอัดเมียนจราอันเตบองพระองค์เมียนเตียบนะนะหายโดยขยมบาลในเย่ในขนมเทเลกราฟกรุ๊ปดามใบสตาหนึ่งเรียบจำสันดาปถนอมสังคมเกตรกาเรียบจำสันดาปถนอมเรชกา in order to restoreSocial order
Cambodia should begin restoration of governmental order. Cambodia tiêm tia ឲ្យ ស្ដារ សណ្ដាប់ ធ្នាប់ រាជការ ហើយ បញ្ហា ដែល កំពុង កើត ឡើង នៅ ចំពោះ មុខ នេះ គឺ រាជការ អត់ សណ្ដាប់ ធ្នាប់. The Royal Government of Cambodia conducting its daily life without proper social order. រាជរដ្ឋាភិបាល កម្ពុជា អនុវត្ត កិច្ចការ ប្រចាំ ថ្ងៃ របស់ ខ្លួន ដោយ គ្មាន សណ្ដាប់ ធ្នាប់. ឧទាហរណ៍ ដូចជា ការ ខ្វែង គ្នា និង មិន រលូន នៃ រចនា សម្ព័ន្ធ រាជការ. ការ ប្រើ ប្រាស់ នៅ យុត្តាធិការ ដែល ខ្វែង គ្នា ដែល គង គ្នា. ការ ចែក មិន ដាច់ រវាង បកជន និង មន្ត្រី រាជការ. ដែល ធ្វើ ឲ្យ សណ្ដាប់ ធ្នាប់ នៃ រាជការ ស្ថិត នៅ ក្នុង បរិមាណ និង ប្រសិទ្ធភាព ទៀតជាទីបំផុត. Cambodia is in anarchic order, and that kind of anarchy is centering in the governmental structure. The Cambodian government is in a big mess. រដ្ឋាភិបាល រាជរដ្ឋាភិបាល កម្ពុជា គឺ ស្ថិត នៅ ក្នុង អនាធិបតេយ្យ ដែល មិន អាច នឹង ស្រង់ បាន រៀបចំ សណ្ដាប់ ធ្នាប់ សង្គម. បងប្អូន កਲੇក មើល ចុះ តាំង ពី លើ រហូត ដល់ ក្រោម អត់ អាច មាន សណ្ដាប់ ធ្នាប់ សង្គម ទេ. អ្វី ដែល យើង ទី ពឹង ទៅ លើ រចនា សម្ព័ន្ធ នៃ ស្ថាប័ន យើង តែង តែ ជួប ប្រទះ នឹង ភាព មិន រលូន នៃ ស្ថាប័ន. ភាព គង ផល ប្រយោជន៍ គ្នា នៃ អ្នក នៅ ក្នុង ស្ថាប័ន. បើ យើង មើល ពី ក្រោម ទៅ យើង ចង់ ដូរ ប្លង់ ដី យើង ចង់ ធ្វើ នេះ យើង ចង់ ធ្វើ លិខិត ស្នាម យើង ជួប ប្រទះ នឹង ការ លំបាក. បើ យើង ចង់ រក ស៊ី យើង ជួប ប្រទះ នឹង ការ លំបាក. ណា បើ យើង ធ្វើ ចរាចរ តាម ថ្នល់ យើង ជួប ប្រទះ នឹង ការ លំបាក. ហើយ ការ លំបាក នោះ មិន មែន រាជការ លោក អត់ បញ្ញត្តិ ទេ. គឺ រាជការ លោក បាន បញ្ញត្តិ ហើយ. ប៉ុន្តែ បញ្ញត្តិ តែ រាជការ ដល់ ពេល អនុវត្ត របស់ រាជការ អត់ ណា នៅ ពេល អនុវត្ត ដោយ រាជការ អត់ រលូន អត់ ទៅ តាម អ្វី ដែល រាជការ លោក បាន កំណត់ មក ទេ. ដូច្នេះ ហើយ បរិមាណ នៃ អនាធិបតេយ្យ នឹង កង្វះ ខាត ផ្នែក សណ្ដាប់ ធ្នាប់ រាជការ ខ្ពស់ ណាស់ ខ្ពស់ ណាស់ ខ្ពស់ ពេក. នឹង ដើម្បី នឹង កែ ទម្រង់ សង្គម វា ទាល់ តែ ចាប់ ផ្ដើម ពី សណ្ដាប់ ធ្នាប់ រាជការ. ណា ប្រទេស កម្ពុជា ជា ប្រទេស ដែល ប្រកាស ខ្លួន ជា នីតិរដ្ឋ. តែ ប្រសិទ្ធភាព នៃ នីតិរដ្ឋ ក្រោម 50%. ខ្ញុំ អត់ និយាយ ឲ្យ ហួស ទេ. គឺ ក្រោម 50%. The functioning of state of law in Cambodia effectively functioning only below 50%, while everything else is in a big mess. There is no real implementation of the state of law. There is no adhering to the state of law. There is no focus attention to the construction, to the restoration, rehabilitation, and construction of the state of law in Cambodia. នេះគឺជារឿងមួយដែលខ្ញុំសោកស្ដាយណាស់ខ្ញុំសោកស្ដាយណាស់ដែលស្ថានភាពឈានក្រាស់ខ្មឹកដល់ប៉ុណ្ណឹងអញ្ចឹងនយោបាយរហូតដល់ថ្ងៃទី29ខែមិនិលឆ្នាំ2019នេះរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែន
ียบบานหนึ่งสายบารายได้พลมเตาหายรสัตตามขยาลในสมเปียปริธาน In another word the attempt to reform and promote stability and effectivity of the government by some Dutch Prime Minister Hun Sen went like a puff of smoke when somebody smoke cigarette he or she just blow out that smoke and that smoke will be disappeared in the environment អ្វីដែលសម្ដេចលោកមានប្រសាសន៍ចាញ់ទៅអាលីខ្សលអាលីខ្សលអត់បានប្រមាណខែទេគឺคลายទៅជានយោបាយអត់ប្រសិទ្ធភាពដោយសារតែប្រព័ន្ធដែលមានបច្ចុប្បន្នភាពក្រាស់ណាស់ក្រាស់ដែលមិនអាចរីហ្វមបាននេះមិនមែនបានសេចក្តីថាខ្ញុំបន្ទោសសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនទេខ្ញុំគោរពលោកប៉ុន្តែខ្ញុំមើលឃើញបរាជ័យនៅនឹងមុខនឹងនិយាយអំពី reform បើនិយាយអំពី political stability ស្ថិរភាពនយោបាយខ្ញុំឈានដល់ការហួសចិត្តតែអានោះជាឯកជនទេណាបងប្អូនដោយសេចក្តីគោរពចំពោះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនខ្ញុំឈានដល់ការហួសចិត្តខ្ញុំឲ្យឧទាហរណ៍ចំចំជូនបញ្ហាលោកសំរាំងស៊ីដែលជាសមាជិកប្រឆាំងក្នុងភាពជាក់ស្ដែងនៃនយោបាយបញ្ហាលោកសំរាំងស៊ីតូចប៉ុនសរសៃសក់ខ្ញុំបញ្ជាក់ម្ដងទៀតនៅលើវិស័យនយោបាយបញ្ហាលោកសំរាំងស៊ីតូចប៉ុនសរសៃសក់ដែលរាជការអាចនឹងដោះស្រាយរឿងហ្នឹងដូចគេធ្វើដែរអញ្ចឹងដោះស្រាយរឿងហ្នឹងអញ្ចឹងតែផ្ទុយទៅវិញរាជការរវល់វក់វីដោយសារលោកសំរាំងស៊ីមិនត្រឹមតែរាជការរវល់វក់វីធ្លាក់កន្ទុយក្បិនទេរហូតដល់សម្ដេចនាយករដ្ឋមន្ត្រីទៅរវល់វក់វីជាមួយរឿងសំរាំងស៊ីដែលរឿងសំរាំងស៊ីតូចប៉ិនសរសៃសក់ណាណាដែលរឿងលោកសំរាំងស៊ីតូចប៉ុនសរសៃសក់ស្រាប់តែរាជការទាំងមូលវក់វីធ្លាក់កន្ទុយក្បិនរហូតដល់សម្ដេចនាយករដ្ឋមន្ត្រីក៏វក់វីនឹងរឿងសំរាំងស៊ីដែរជារឿងមួយដែលBeyond the comprehension of political science ជារឿងមួយដែលហួសពីការយល់ដឹងផ្នែកវិទ្យាសាស្ត្រនយោបាយខ្ញុំលើកឡើងនេះមិនមែនបន្ទោសទេខ្ញុំគោរពសម្ដេចខ្ញុំគោរពរាជការតែខ្ញុំត្រូវប្រាប់ការពិតវាមិនដែលមានប្រទេសជាតិណាដែលមានស្ថាប័នរាជការប៉ប៉ុណ្ណាណីទៅរវល់រហូតដល់ធ្លាក់កន្ទុយក្បិននឹងមនុស្សម្នាក់ឈ្មោះសំរាំងស៊ីវាមិនដែលមានហើយរឿងសំរាំងស៊ីនេះតូចប៉ុនសរសៃសក់ស្រាប់តែប្រទេសទាំងមូលរវល់គ្រប់គ្នានៅក្នុងរាជការរវល់គ្រប់គ្នាខាងវិស័យនយោបាយនឹងរឿងសំរាំងស៊ីមួយមិនដឹងជាកើតអីស្រាប់តានាំគ្នាភ្លើតភ្លើនលវលនឹងរឿងសំរាំងស៊ីមួយឡើងបែកសាយាមោពេញមួយស្រុកធ្លាយដល់សម្ដេចនាយករដ្ឋមន្ត្រីទៅទៀតដែលលោកអត់ត្រូវការមកតកតងរឿងហ្នឹងតោះអសោះពីព្រោះរឿងហ្នឹងប៉ប៉ិនតសៃសក់ស្រាប់តែលោកទៅជាពាក់ព័ន្ធរឿងហ្នឹងដែលអត់មានលើកតម្លៃលោកទេដឹងដល់ណាគេសើចដល់ហ្នឹងដឹងដល់ស្រុកណាអ្នកនយោបាយគេក៏វីក្បាលដល់នឹង
ពីព្រោះរឿងបកគលសំរងស៊ីមិនមែនជារឿងអវ័យធ្ងន់ធ្ងរដែលតម្រូវការឲ្យសម្ដេចនាយករដ្ឋមន្ត្រីចូលរួមទេគេធ្វើតែប៉ុណ្ណេះគេធ្វើតែប៉ុណ្ណេះគេធ្វើតែប៉ុណ្ណឹងដូចយើងធ្វើដៃចឹងតែប៉ុណ្ណឹងវាចប់ហើយស្រាប់តែបុគ្គលសំរងស៊ីคล้ายទៅជាភ្លៀងคล้ายទៅជាផ្គរคล้ายទៅជាតួឯកហើយចេះតែខ្លាំងចេះតែសម្បើមចេះតែល្បីឡើងនៅក្រៅប្រទេសហ្នឹងណាដែលនៅក្នុងខួរក្បាលនៃការពិចារណាលើមុខវិជ្ជា political science ឆ្លោយអត់ចេញថាវាមិនបានជាប្រទេសទាំងមូលហ្នឹងទៅជាប់ផងនឹងរឿងនយោបាយសំរងស៊ីហ្នឹងណាត្រង់នេះធ្វើឲ្យខ្ញុំលែងមានអ្វីនឹងគិតដល់ប្រហែលជាខ្ញុំនឹងគ្មានសមត្ថភាពនឹងគិតក៏មិនដឹង Why on earth a country need to be bogged down with such a tiny issue ហេតុដូចម្តេចបានជាប្រទេសទាំងមូលនឹងត្រូវជាប់ផង់នឹងរឿងហ្នឹងរឿងដែលគេហៅថារឿងរាំងស៊ីហ្នឹងណាខ្ញុំចាប់ផ្ដើមឃើញរឿងគួរឲ្យចង់សើចនៅពេលដែលរ៉ូសែតចាប់ផ្ដើមនិយាយរឿងនំបញ្ចុកស្រាប់តែរាជការនាំគ្នាស៊ីនំបញ្ចុកទូទាំងប្រទេសហើយយល់ថាវាជាចំណុចសកម្មភាពដែលដោះស្រាយបញ្ហាល្អក្មេងស្រីម្នាក់លក់នំបញ្ចុកធ្វើឲ្យនាយករដ្ឋមន្ត្រីនៃប្រទេសមួយនាំគ្នាស៊ីនំបញ្ចុកមកប្រទេសឥឡូវនេះរាំងស៊ីដែលជាបញ្ហាប៉ុនសរសៃសក់ណាបញ្ហាប៉ុនសរសៃសក់ស្រាប់តែនាយករដ្ឋមន្ត្រីលវលតបតជាមួយហើយរាជការលវលគ្រប់គ្នាទាំងអស់ផ្អើលអស់ហើយពិភពគុណចុះបើសិនជារឿងតូចតូចអញ្ចឹងទៅជាធំចុះអារឿងធំហ្នឹងទៅជាម៉េចវិញត្រង់នេះហើយដែលខ្ញុំយល់ឃើញថាវាកំពុងតែធ្វើដំណើរទៅរកបរាជ័យវាអត់មានជ័យជំនះទេពីព្រោះរាជការត្រូវគិតពីរឿងកែតម្រង់ត្រូវគិតអំពីអភិបាលកិច្ចល្អកាត់បន្ថយអយុត្តិធម៌សង្គមស្ដារឡើងវិញនឹងការអនុវត្តច្បាប់និងការគោរពច្បាប់កាត់បន្ថយអំពើពុករលួយនិងអនាធិបតេយ្យស្ដារឡើងវិញឲ្យប្រជាជនជឿទៅលើរាជការហើយទុកចិត្តលើសេវាកម្មរបស់រាជការដែលជៀសវាងការដែលឲ្យប្រជាជនគ្រាន់តែស្រែកជេរយោណាផ្ទុយទៅវិញរាជការនាំគ្នាស្រែកជេរយោបញ្ចូលគ្នាទៅវិញទៅមកថ្នាក់ក្រោមបញ្ចូលសម្ដេចអីលោកជាអង្គអាចអីតែអូសម្ដេចធ្លាក់ចូលក្នុងភក់ជ្រាំជាមួយគ្នានឹងរឿងសំរងស៊ីរឿងសំរងស៊ីមិនមែនជារឿងដែលត្រូវជាប់ផុងឬអូសបន្លាយទេស្រាប់តែទៅជានាំគ្នាអូសបន្លាយហើយរឿងសេដ្ឋកិច្ចជាតិរឿងសណ្ដាប់ធ្នាប់កែតម្រង់អីទៅជារឿងលេងសើចទៅវិញឧទាហរណ៍ជាក់ស្ដែងសេចក្តីប្រកាសពីថ្ងៃទី29ខែមីនាមកលលាយខ្សលអត់មានបានការអីទាំងអស់ហើយខ្ញុំចុចឲ្យចំសូមបីតែប្រតិបត្តិការបង្ក្រាបបទល្មើសព្រៃឈើបងប្អូនឃើញនឹងភ្នែកហើយវាមិនបរាជ័យទេតែក៏គ្មានជោគជ័យអីដែរប្រតិបត្តិការបង្ក្រាបបទល្មើសព្រៃឈើគ្មានជោគជ័យអីទេគ្រាន់តែវាមិនបរាជ័យប៉ុន្តែបន្តិចទៀតទៅក៏ទៅជាផ្សែងបារីហើយគេផ្លុំចោលទៅចប់បាត់ណាណាណាគេផ្លុំចោលទៅចោះបាត់អូរឿងកាត់បន្ថយអំពើពុករលួយគ្រាន់តែជារឿងភ្នែកបន្ទោលអីបន្តិចបន្តួចណាគោះប៉ោតអេឡិចគោះប៉ោតឯកើតាំងបន្តិចទៀតទៅចោះបាត់ហើយអត់កាត់បន្ថយអំពើពុករលួយបានទេណា
นะเรื่องอากีเพย์สมดักลูกอะออนสปอนเจ็ดโดยขย่มมีนกาบันเจงมาเตะดับไปช่วยกรมผลลดอากีเพย์เอาอาจมีนลาตะเพียบหนึ่งบงผลลดอากีเพย์ในขนมเรทนี้บานโชคเจวิตายจิขย่มปังอัดดักตัวตัววิ่งหายมันจนตะปันนั่งไอ้กราวปีบานผลลดโรงจักผลิตปลูกมวยอัดละลดก็น้อมคะแนนตะซาคะแนนตะวิ่งตะเมาได้การศึกษานี่หนึ่งปัญญาเปลกาเพื่อตุ่มเนื้อกำภายในกรมผลลดอากีเพย์จังส่งไปแต่กรมผลลดอากีเพย์มุ้ยก็อัดกายได้ไงกร้อยเช็คตกไอเช็คเจ้าอย่างฉันบังตะจุ่มวิ่งอัดเมียนเนี่ยนะศึกษาอันปีปัญญาเตะคือกิดแต่ปีสอดซาดมกลางคะแนนมดแต่นักเพียบเรื่องศึกษาดมกลางซีโจลังใบติมันเนี่ยมันเนี่ยโจแต่เรื่องดมการคะแนนเอาแต่เนี่ยหน้าเนี่ยเย่ปีปัญหาปรับคือเจ้าประกันทักเกย์ประมาทเมืองไงกีจังเอาบ้านละอ้อเตยจีเกย์ประมาทเมืองไงให้อันเนี่ยปัญโจก็จะปีปัญโจปัญโจตัวแต่ละชกุดมันนึกออกนะปัญโจตัวแต่ชกุดมันนึกออกนะโดยเรื่องประลดอากีเพย์จังเราไทม์ลอยไทม์กะไทม์ทนเทียนดำไปปังริกกรมปลดอากีเพย์ดำไปหนึ่งตบตัวเตะพวกปูนอพนมเป็นอัดเกตเนี่ยบายเตจีคอนเกรชเลตออฟออซาโตไอนะวีเดะเพียบไอนะไงคราวเตจูบเตะทมเชะกรมปลดอากีเพย์กรุธนะขวักซอมเพเระขวักตักปัญหาอัดดอกสายเตกิดตะปีปะโจขึ้นเนี่ยบรรจุคะแนนลังจังสกูตอ๋อคะแนนซาเลยตาตัวรถกาไก่ตมรุ่งไอ้หน้าบัสซีโจมาลังนะตรองนั่งห้อยได้เจียกาบังห้างอัมพีบาราเจนหนึ่งหมกจังตมบงสันดับทนบเรียกาอัดใจโยจัดตกดะเอาแต่ในยี่คือบัชลอยมันรวยเต้เจ้าเนี่ยในเย่นั่งท้าปลอมมาดเดชกาเจ้าเนี่ยในเย่นั่งท้าปลอมมาดเดชกาเจ้าเนี่ยน้อมซาละอ้อนั่งเตยเชี่ยขบักบังเนี่ยเจ้าขมิ้นเนี่ยน่าอายเตยช่วยไอ้บ้านเตะไปปลุกสมัครสเพียบเจ้ากัดมูลสำหรับนี่ทมนะขยมมันเห็นเดลูกเอ้ยนะจังบาราเจย์แต่งสรองบาราเจย์แต่งสรองมันอาจบานโจกเจย์เต้ก้มเชื่อขยมนะสมกอดจะนำตกเตออัดบานโจกเจย์เต้นะอัดบานโจกเจย์เต้บองปอนกรรมวิธีสำได้ตึงอ๋อโดยสายบารายจังพลมเตอคลายเตอเจ็บปะริทานบองปอนเป็นจ้าไม่ตั้งปีเรื่องลานดะจินเตียลานไทม์รมอลานคอสสตองดาสไลด์สไลด์มาว่าโลลามาเพลตอะไรต่างนะอัดได้ล่ะเรื่องเพลย์เชอร์สไลด์ประมาณลองไงเราสไลด์ลูกดะชีวิตดะได้ดะเชิงดะกบาลูกอะไรอัดได้ล่ะเรื่องปกอันลุยสมได้ทำแวกกัดอัดได้ล่ะนะตายเจ็บจามทนาลตีกรองพนมเป็นเนี่ยอัดได้ล่ะตั้งปีจะวายกรองเชียร์สภารามาหล่อฮุดดอลจะวายกรองสับไงอัดได้ล่ะอัดได้ล่ะนะทำไมนี่ตักจุ่มนุ่นบานโรโบสไบเพลย์ไปพวกพลอยจะสนาอึงไปโรบโบโดยนมเกลียบจังโรบโบเตยตังมูลเรชกาเมืออัดเคยปัญหาสวังเปรฮเนตราเมืออัดเคยปัญหาอันนั้นเนียนก่อนตักโฮปีจมเรียลเมาปะพลอยได้บักผู้การสู้ได้จะนั่งสนาอึงโดยนมเกลียบจัง
สำนักมืออัดเคินเรียกการมืออัดเคินอัดเมียนเนี่ยนะจอบโตจอบไปยังเด้ออัดเมียนกาเสริมแก่ทุกคนคือมืออัดเคินมองสว่างพเนจรมองดังแต่ตึกใจลอยโยมาสองติดนะมืออัดเคินมืออัดเคินมันจังอัดอายกายตมรงบานเต็มมือมันเคินนะตีมวยสันดาปถนอมสังกุมไปแตะตรงหนึ่งเรชกาตีเบย์ตีปีรัชนะสมปองเรชกาเตรอร์ลูนนะกูนิโยบายสันดาปนิโยรันไตรเตรออันวัดอันแล้วโดยไซน์บารายจังพลอมหายจับหายจมไนนิโยบายเรียงซีนึกซอลตั้งหามจึงรัดสำหรับตาแล้วเรียงซีคลายเตอร์เชื่อตัวไอ้ในแขกศพให้สัญญาทางไงผมบุ้นชีวิตในโยบายเรียงซีจบบ้าชีวิตในโยบายเรียงซีเถื่อจบไม่ก็มันผมจบไม่บ้านเชี่ยริชกาปลาในโยบายปลาเรียงซีมาวิ่งหรือมวยก็ริชกาอัดเนียนใดกูริชกาอัดเนียนใดกูเถื่อปลาเรียงซีมาวิ่งไงขยมส้มจะเมียบนะประเทศเชียดมวยอ่ะเกวิดิโยขนมประเทศนั้นไปตอลตีมวยประเทศนั้นเมียนซันเด็ดเพียบตีปีประเทศนั้นเมียนสะเทระเพียบนโยบายตามการปิดประเทศกัมพูชีอาจเมียนสะเทระเพียบนโยบายงี้โดยบ่อเจจังจะให้โดยมาได้บางเชียประเทศกัมพูชีมันเมียนสะเทระเพียบนโยบายขยมบ้านเนี่ยเยี่ยมปีซ้อนแต่เพียบได้โจถ้าสำคัญนะตายเมียนบองพระองค์คลาอัดโยนเลยเปี่ยถ้าซ้อนแต่เพียบได้โจปีพรุ่งซ้อนแต่เพียบนั่นคือปึ้งแต่เลือดสำได้ได้โจให้ขยมอ่องวอสำได้ก้มยกเรื่องโต้มาปะละนั่งคลวนโลกไอ้ดอกอัศรายอัดจับกายตำรวงรุ่งตะมุกดำไปลูกจะเรียเตอร์ปาเซ่อะกิจการนั่งเตอร์กอนชายลูกบานจุกจีอะไรสมามปะสโรมามปะบอกปอนโยลเปียสโรมามปะเลยสโรมามปะนะในเลือดวิสัยในโยบายตกเอาเนื้อเมียนปัญหาหายเจตตาปะกายนะบ้าปะกายไม่ก็มันประจอบเรื่องแรงซีนึงตั้งนะหายเรื่องโลกกรรมสุขานะนะตกดองกาลเนาะมีนตำดังเมาทะเลจันเมาปีกาประจมปะถ้าจังเอาไอ้รบนั่งเกเชียนมาจากเฮียนสันบ้านเรชกานั่งเชียนมาจากเฮียนกล่าวเมนในถ้าจะเอาอรบนั่งเกอเอา goodwill gesture มวยสัน in order to the royal government นั่ง step forward and do something with กัมสุขา case ตาเรื่องกัมสุขากูเป็นจับแบบน่านะขยมออกเตรียมเตี้ยดีปันตายเจ๊ตาชงอลปีปีใครกันยาชนะปีปอนดอผมเปิ้ลหรือหดดอเลยเรื่องกรรมสุขานในแก้งสะดวกมันถึงแต่ปันนั่งได้ตกเอาไอ้ซอมแรงซีล้างกำลังล้างกำลังล้างกำลังให้เจตตาปะกายปังกราบซอมแรงซีปังกราบไปหน้าเลยซอมแรงซีดาวประมูลสราวกบกระไรนะโดยเช่นเราสังเกตเมื่อตั้งเรื่องโต้ปะปันมามีพเนจรเรชกาอัดอัดเอาไอ้เวียปะปันมามีพเนจปังรีดเวลังปะปันดามปูอาดอนจังตั้งแต่กายตรงไงนะบ้านบ่ผลนี่เย็นนี่เป็นประตูเลยนะดอยเสกได้ก็รบจมพัวเรชการนั่งได้หงสันปั้นกาดชงอลนะกาดชงอลกาดชงอลถ้าสมดักเมียนถูกเรไอได้เตยพนอลจมวยนั่งซอมเรียงสีสมดักคือเจียวิเรจนดอดำขปงขปูระบาดเจ็บเชื่อมันนู่ได้ในขนมกล่องปูฐานะ
វាកើតរោគអីបានសម្ដេចចុះមកលេងខ្លាឃ្លោកអាល្បែងខ្លាឃ្លោកនឹងគេលេងក្រោមដើមពត្រាគេលេងចាំថ្នល់គេលេងតាមសួនសាធារណៈដែលជាកិច្ចការរបស់ក្មេងលេងខ្លាឃ្លោកវាមិនបានសម្ដេចលោកចុះមកលេងខ្លាឃ្លោកទី1ចុះមកធ្វើជាកសិនសាក់សៃរឿងភ្នាល់ខ្យល់ខ្លៅខ្ញុំខាន់សវណ្ណនឹងថាបើខ្លៅខាន់សវណ្ណនឹងចង់ល្បីទុកឲ្យខាន់សវណ្ណនឹងល្បីចុះសម្ដេចកើតទុកមិនសុខចិត្តអីចូលមកធ្វើអ្នកភ្នាល់ដែរណាអ្នកដឹងលឿងភ្នាល់ដែរណាអានឹងគេភ្នាល់តាមក្រោមដើមពត្រាគេភ្នាល់តាមចាំថ្នល់អានឹងគេហៅថាភ្នាល់លេងគាត់តែខ្លៅខ្ញុំខាន់សវណ្ណហៅសម្ដេចហើយសម្ដេចធ្វើសាក់សៃសម្ដេចលោតផ្លែតមកធ្វើសាក់សៃសម្ដេចនៅខ្ពស់ហើយណោះមិនមែនចុះមកលេងខ្លាឃ្លោកក្រោមទេមិនត្រឹមតែប៉ុណ្្នឹងទេឲ្យសំរៀងស៊ីដាក់អន្ទាក់បានសំរៀងស៊ីកលាច់ចុះកលាច់ឡើងសម្ដេចភ្នាល់រហូតដល់ហ៊ានស្បត់ទៀតហើយហើយចុះមួយថ្ងៃមួយថ្ងៃគិតតែរឿងស្បត់ហ្នឹងឯងសម្ដេចលោកនៅខ្ពស់ណាស់ហើយមិនក៏ចុះមកលេងខ្លាឃ្លោកហើយមិនក៏ឲ្យសំរៀងស៊ីអូសម្ដេចធ្លាក់ពីលើមកបានណាយើងដឹងច្បាស់ហើយថាលោកសំរៀងស៊ីជាតនដិតហើយរឿងអីដែលសម្ដេចនាយករដ្ឋមន្ត្រីនឹងមកលេងប្របែងជាមួយតនដិតតនដិតគឺតនដិតហើយយល់ទេចប់ហើយអូយលោកអើយលោកគ្មានអ្នកណាយល់អំពីរឿងនេះសោះណាខ្ញុំនេះដុតភុក3ដសៃអង្វរអូយកុំឲ្យសម្ដេចលោកចុះមកលោកចុះមកលេងខ្លាឃ្លោកតលតបានរឿងអត់ប្រយោជន៍ឥឡូវហ្នឹងទៅធ្វើម៉េចអូតបងខ្លៅខ្ញុំខាន់សវណ្ណភ្នាល់មលានឥឡូវមិនត្រឹមប៉ុណ្្នឹងសម្ដេចភ្នាល់ជាមួយសំរៀងស៊ីឲ្យសំរៀងស៊ីអូសម្ដេចទម្លាក់ទឹកថ្ងៃ9ខែវិច្ឆិកាអបមាតសំរៀងស៊ីអស់អួតទៅចុះក៏ពីថ្ងៃនេះ31ខែសីហានេះរហូតដល់ថ្ងៃទី9ខែវិច្ឆិកាសំរៀងស៊ីអែលព្រះកេសាសម្ដេចហ៊ុនសែនលេងតាទេយល់ទេលោកសំរៀងស៊ីគាត់អង្អែលព្រះកេសាសម្ដេចលេងតាទេរឿងអីដែលសម្ដេចឲ្យសំរៀងស៊ីដែលជាតនដិតហ្នឹងមកលេងសើចជាមួយសម្ដេចនេះខ្ញុំសឹងតែស្ពះតែខ្ញុំមិនហ៊ានរំខានលោកខ្ញុំចេះតែអង្គុយមើលហើយខ្ញុំគិតថាសម្ដេចលោកមិនអញ្ចឹងនេះមិនចុះមកលេងខ្លាឃ្លោកចុះមកលេងខ្លាឃ្លោកតលតបានណារឿងអីដែលប្រមុខរាជរដ្ឋាភិបាលមកភ្នាល់ជាមួយឬក៏មកធ្វើសាក់សៃភ្នាល់ជាមួយនឹងតនដិតនោះតនដិតអត់មានតម្លៃអីតតសោះដីកាចាញ់ពីតុលាការហើយអនុវត្តដីកាទៅវាចប់ហើយមិនដឹងជាយ៉ាងម៉េចទៅភ្នាល់គ្នាដឹងដល់ណាខ្មាស់គេដល់ហ្នឹងដែលមានប្រទេសណាប្រមុខរាជការមកភ្នាល់ជាមួយតនដិតទេវាមិនដែលណាណាណាវាមិនដែលវាអត់មានប្រយោជន៍អីតើតើសោះដូចកូនក្មេងមួយដែលវាស្រែកនៅថ្នល់ញ៉ែអញអញខឹងអញណាហើយយើងហ្នឹងដែរជាមនុស្សចាស់នៅក្នុងផ្ទះហ្នឹងណាស្រាប់តែដើរតែឲ្យក្មេងជេរបានក្មេងយើងវានៅក្រៅផ្ទះសោះណាដើរតែឲ្យវាជេរបានយើងមិនចាស់ផ្ទះយើងរឿងអីដែរឲ្យវាជេរបានឥឡូវហ្នឹងថ្ងៃទី9ខែវិច្ឆិកាហ្នឹងសំរៀងស៊ីចេតក៏ដោយក៏វាខាតពេលរាជការដែររាជការមានកិច្ចការធ្វើច្រើនណាស់ទំនេរស្អីដែរទៅភ្នាល់ជាមួយតនដិតណាហើយមានប្អូនមួយនោះឈ្មោះអាដប់គាត់នោះបើមានលុយជួលកប៉ាល់ហោះមួយសម្រាប់ដឹកពួកសំរៀងស៊ីទៅស្រុកវិញណា
ยกลอยนั่งแต่เทือกสับรอสะท้อนในน้องสอบเต้เวขอนบ้าเจียงมาประโลกนั่งในโยบายได้ขยมเชื่อถ้าอัดเมียนลอยเด้นะหายก็อัดเห็นใจลอยได้นะผมขมวยคันสวรรค์คันจันสะพอลท่าบะบองเจียนเด็กเองอาจบริจาคบ้านเนาะขมิ้นใส่เด็กเป็ดนะบัดบองสมมาเนี่ยมาปอนมานะช่างให้บานท่ามันอาจบานตะตัวโจกใจของกากายตำรวงเตปีปรัวสมได้อะไรตะละบัวเหลืองอัดบานกาอัดประตูสมได้เตตายสมได้เอ้ยตื่นแต่แผลสมได้ตรังตรังวิ่งมันได้เมียนนะประมุกรัฐาภิบาลมาเลงคลาคลุกจมูกนั่งมันนึกได้เจตุนเด็ดเด็ดวิอัตรายซะอัตรายซะสมได้อัตรายมาจะลุกจมูกปูอันนั่งเด็ดนะให้เรื่องเรียงสีนี่ปะปันจะใส่ซะปีปอนดับผมเปิลมาปีปอนดับผมบุญนะเรชกาจังบรรจบกะในเรียงสีตัดปันเนี่ยจบไปแต่มันรวมจบมันพร้อมจับขย่มมาเลยบองพระโอนเมียนจามไม่ขย่มในยีแกให้ตะกู้อะไรสมได้จะหุ่นไซน์จะมวยนั่งโลกซ้อมแรงซีโดยเจียปีเปรย์นี่มาเมียนนิไซนึงคเนี่ยบ้านเหมือนบ้านในโตวาหนึ่งคเนี่ยอัดไปยาวเต้คือเด็กเหมือนลวดเรียงขลุ่นซ้อมแรงซีบ้านบ้านจะสมได้จะโลเต้ซ้อมเรียงซีได้เหมือนลวดซ้อมดักมาเหมือนบ้านซ้อมเรียงซีจะเอาลวดโดยกายเตะสมัยนั้นเหมือนลวดปีเนี่ยนั่งแบบเธอบอลจะมวยขณีหลับวอลประเทศจีนอ๋อปัญหาซ้อนเซตแต่กั๊กปัญหาไอ้อ๋อผมเธอได้เติมควอลนึงเหืองซ้อมเรียงซีนึงอ๋อประมาณฉะนั้นนะนี่จะแบบบ้านะยังกายแบบมันลังมันจังแต่ทั่วไอ้การมองโอนายไอ้ขยมในเย่เนี่ยมันเป็นประตูเดียวประตัยขยมจังในเย่ท่าเวียนจังนะอะไรนี่ซ้อมแรงสีแล้วฮู้ดอลไงดีปมบุญใครวิจิกาเอาไอ้กะเฮ่เฮ่อ๋อนังขางพนักในโยบายอะไรพนักเปลี่ยนในจักรนะอะไรพนักเป็นนิจกรรมเนี่ยนะกระทรวงจังเมาเนี่ยเยี่ยมปีการคว้าขาดพนักผลิตกรรมไอ้สอบกบแต่อดเมียนวิเทียนนะคะดอกไร้ปัญหาอ่อนนั่งเด็กอะไรนี่สำนักเอาไอ้กรรมมาก่อกรรมมาการนี้จี้รถยนต์เบสในกรงพนมเปงดอกอัดเกตไหลเอาไอ้จัชเชอรี่จี้ลานเบสดอกอัดเกตไหลอ่ะแล้วเนี่ยแต่ลุยซับซัวกรรมกรกรรมการณีให้นางโดนจ้าตาจ้าเหมอตากดกึศอย่างไหมบาเจียตาจ้าเยียจ้านั่นไงกดสบายนางจีรันเบอร์อัดกึศไทยเด้ขยมส้มเผาท่าสมดักประจูนกรมแต่เสิร์ฟเมื่อตั้งปัจจีเรียได้จ้านั่นไงกดสบายติดนะกดมันดังไตนาเตลูกเอ้ยเลือกเล่นแต่กัดจี้เราจี้เตาจี้เมาเขมีเนี่ยนะกีสบายจัดหนึ่งแต่จี้บ้านหนึ่งเต้จำนายกรรมก็กรรมการนี่ได้คะแนนเพย์เชียงเกย์เหมือนเหลืองจี้บ้านเต้คะแนนเพย์เชียงเกย์คือเหลืองอัดกาเธอ The factory workers great concern is losing their job after the withdrawal of the EBA บ่ EBA กี่พิวกรรมก็กรรมการนี้เพย์คลาดบัตรกาเงียแต่บัตรกาเงียอดเมียนไอพญาแต่จุยปกไม้หรือบองโอนหายก็อดเมียนไอบองไหลเตะได้โดยเช่นกรรมกอกรรมการนี้มันเมนสบายประมาณได้อะไรจีลานเบอร์อดโยลอยหนึ่งให้สมนัดเจนนึกเคยเนี่ยสมนัดเจนนึกเคยเนี่ยนะให้สมกรมจะล้อมอ่ะเป้ได้สมนัดเอาไอ้ไอเตอร์ฟรีสมาร์บอรถท่าพิบ่าวแต่เจนลอย If you give out the bus ride free to the people, the government must take
charge of paying ឡានវាត្រូវមានអ្នកបើកឡានវាត្រូវមានជាងជួសជុលឡានវាត្រូវមានសាំងឡានវាត្រូវមានការ៉ាស់ស្អីក៏ដោយសិតតែចាញ់លុយហើយសួរថារាជការនឹងបោះលុយបានទេអត់ទេណាហើយចុះបើទុកលុយហ្នឹងទៅបង្កើតការងារឲ្យកម្មករកម្មការនីវាមិនគ្រាន់បើទៅនឹកឃើញឲ្យលុយសម្ដេចជឿថាបំពេប្រជាជនទៅប្រជាជននឹងស្រឡាញ់សម្ដេចខុសហើយខុសហើយពួកអស់នឹងគេស្រឡាញ់សម្ដេចនៅពេលសម្ដេចបំពេប៉ុន្តែកាលណាអត់មានបាយដាក់ក្នុងឆ្នាំងគេនឹងខឹងសម្ដេចហើយដូច្នេះអារឿងឲ្យជីះឡានអត់យកលុយនេះវាគ្មានជួយអីទេគ្រាន់តែជាប្រជាពិធត់ប្រជាពិធត់គឺធ្វើបានតែមួយផ្លែតក្រោយមកវាចាល់គ្រប់ហើយសំខាន់ជាងគេគឺកែតម្រង់នយោបាយដោះស្រាយទីផ្សារកាត់បន្ថយអយុត្តិធម៌សង្គមរៀបចំការអនុវត្តច្បាប់និងការគោរពច្បាប់កាត់បន្ថយអំពើពុករលួយហើយធ្វើឲ្យសេដ្ឋកិច្ចចម្រើនវះកាត់ទីផ្សារឲ្យប្រជាជនមានការសុបាយចិត្តចំពោះណាសេវាកម្មសាធារណៈល្អចំពោះរាជការណាអតិហោសពថ្ងៃបងប្អូនគិតមើលរឿងកាត់ប្លង់ដីតឹងតែងណាអ្នកណាគេកាត់លឿនក៏កាត់លឿនអ្នកណាកាត់មិនលឿនកាត់មិនលឿនបន្ទាប់មកទៀតមានលុយឲ្យគេហើយដល់ពេលគេទៅកាត់គេថាអាត្រង់នេះត្រូវកាត់ចេញប៉ុណ្ណេះម៉ែត្រប៉ុណ្ណេះម៉ែត្រធ្វើផ្លូវមាត់នៅលើគេទាំងអស់ណាមានការលំបាកសពគ្រប់នៅក្នុងហ្នឹងរឿងអ្នកលក់ដីបានលុយចាយគឺពិតដែរប៉ិនប្រជាជនខ្មែរ6 5 10លានអ្នកមិនមែនលក់ដីបានលុយចាយគ្រប់គ្នាទេវាមានអ្នកខ្វះខាតដូច្នេះហើយត្រូវតែដោះស្រាយដែលសម្ដេចយកចិត្តទុកដាក់ហ្នឹងមិនមែនហាងឆេងដីទេដែលយកចិត្តទុកដាក់ហ្នឹងគឺមនុស្សខ្វះដីធ្វើស្រែធ្វើចម្ការមនុស្សខ្វះការងារធ្វើដែលសម្ដេចត្រូវយកចិត្តទុកដាក់ដែលរាជការត្រូវយកចិត្តទុកដាក់បាក់កត់ទៅរឿងដីឡើងថ្លៃចុះបើដីឡើងថ្លៃឡើងរហូតទៅដល់បរទេសគេទិញយកឥឡូវឧទាហរណ៍ថាឧទាហរណ៍ទេណាឧទាហរណ៍ថាឥឡូវហ្នឹងរេតបរទេសគេទិញបាន 30% ដីចេះឡើងថ្លៃគេទិញដល់ 50% ដល់ 60% ណាហើយចុះប្រជាជនហ្នឹងមានលទ្ធភាពទៅរកដីធ្វើស្រែធ្វើចម្ការឯណាបានបើលក់អស់ហើយនៅក្នុងទសវត្សឆ្នាំទី80ដីនៅប្រទេសថៃឡង់ឡើងថ្លៃដោយស្រុកខ្មែរអញ្ចឹងណាប្រជាជនលក់ដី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 បើលក់ដីអស់ចាយលុយក៏អស់លេងល្បែងក៏អស់កូនកាក់គ្រឿងញៀនណាប្តីប្រពន្ធឈ្លក់នឹងល្បែងប្តីទៅជាជនប្រមាក់ដោយសារមានលុយច្រើននាំគ្នាចាយលុយអស់ទីបំផុតធ្លាក់ខ្លួនក្រដល់ពេលឆ្នាំ1996ថៃឡង់ចូល IMF បាត់អារឿងដីឡើងថ្លៃវាជារឿងល្អប៉ុន្តែមិនមែនល្អគ្រប់គ្នាទេណាអូរឿងឡើងប្រាក់ខែជារឿងល្អប៉ុន្តែទំនិញឡើងថ្លៃឥឡូវទំនិញឡើងថ្លៃសម្បើមណាណាបន្តិចទៀតទៅឡើងថ្លៃទៅវាអត់គ្រប់ទេអញ្ចឹងវាមានតែកែតម្រង់វាមានតែរៀបចំរាជការណាហើយចាំមកច្បាស់នៅពេលណាដែលរដ្ឋប្រមូលពន្ធគយបានច្រើនទំនិញនៅក្នុងស្រុកឡើងថ្លៃវាប្រតិកម្មគ្នាវាប្រតិកម្មគ្នាណាជាសេដ្ឋកិច្ចដឹងយ៉ាងម៉េចទេបានរាំងស៊ីបោកសម្ដេចហ៊ុនសែនថានឹងវិលមកស្រុកវិញថ្ងៃទី9ខែវិច្ឆិកាបងប្អូនឆ្ងល់ទេយើងដឹងហើយថារាំងស៊ីគាត់ខ្លាចជាប់គុកដែរប៉ុន្តែម៉េចបានជារាំងស៊ីយក9វិច្ឆិកាជាថ្ងៃយុទ្ធសាស្ត្រដែលសន្យាវិលមកវិញមានបងប្អូនណាឆ្ងល់ទេមានគិតឃើញទេថាម៉េចបានជារាំងស៊ីយកថ្ងៃ9វិច្ឆិកា
មានទេមានបងប្អូនណាឆ្ងល់រឿងហ្នឹងទេមានទេមិនបានជារាំងស៊ីយកថ្ងៃ9វិច្ឆិកាជាថ្ងៃវិលមកប្រទេសកម្ពុជាវិញខ្ញុំមិនចង់វិភាគរឿងហ្នឹងជូនទេពីព្រោះសម្ដេចលោកចោះមកភ្នាល់ទៅហើយខ្ញុំអង្គុយបន់ថាកុំឲ្យសម្ដេចលោកចោះមកភ្នាល់សម្ដេចជាប់ផុងជាមួយរាំងស៊ីតបបានខ្ញុំសុំប្រទានទោសសម្ដេចសម្ដេចនៅមិននៅជាប់ផុងជាមួយរាំងស៊ីតលបានរាំងស៊ីអូសម្ដេចចុះមកតលបានសម្ដេចគួរណាស់តែគិតថាម៉េចបានជារាំងស៊ីនឹងគេយកថ្ងៃទី9ខែវិច្ឆិកាជាថ្ងៃវិលមកវិញវាមានខ្លឹមសារវាណាណាវាមានយុទ្ធសាស្ត្រឥឡូវសម្រាប់ហ្នឹងទីបំផុតដោយសារខ្លៅខ្ញុំខណ្ឌសវណ្ណភ្លេចខ្លួនរាំងស៊ីឡើងគិតទីបំផុតដោយសារតែខ្លៅខ្ញុំខណ្ឌសវណ្ណបញ្ចុះបញ្ចូលឲ្យសម្ដេចមកធ្វើជាសាក្សីក្នុងការភ្នាល់មួយផ្លែតហ្នឹងគេហៅថាភ្នាល់មួយដង្ហើមស្រូវយល់ទេព្រោះការភ្នាល់របស់ខណ្ឌសវណ្ណអ្នកណាក៏ដឹងដែរក្មេងជីះដើមសេះធៀងជ័យក៏ដឹងដែរថាការភ្នាល់ហ្នឹងវាអត់មានខ្លឹមសារអីទេស្រាប់តែអូសម្ដេចមកធ្វើជាសាក្សីភ្នាល់បានមិនត្រឹមតែប៉ុណ្្នឹងទេសម្ដេចចាញ់ឆរាំងស៊ីមកភ្នាល់ជាមួយរាំងស៊ីទៀតភ្នាល់លើកមុនណារាំងស៊ីបោកសម្ដេចឡើងផ្ងាពោះភ្នាល់លើកមុនណាគេបោកឡើងផ្ងាពោះឲ្យមិនរៀងមកភ្នាល់មួយគេទៀតដល់ឥឡូវហ្នឹងរាំងស៊ីប្រាប់នៅក្នុងរដ្ឋយោថាខ្ញុំមិនភ្លើឲ្យលោកហ៊ុនសែនចាប់ខ្ញុំទេមានន័យថារាំងស៊ីគ្រាន់តែប្រឆោតសម្ដេចឲ្យលោតចូលមកហើយរាំងស៊ីដើរទៅបាត់អញ្ចឹងតើយ៉ាងម៉េចបានរាំងស៊ីបកកើតអាថ្ងៃទី9វិច្ឆិកាហ្នឹងអាថ្ងៃ9វិច្ឆិកាហ្នឹងរាំងស៊ីធ្វើដែរអញ្ចឹងអាមេរិកកាំងកាលណាគេធ្វើដែរអញ្ចឹងមានន័យថាគេកំពុងតែគិតអីហ៎ណារាំងស៊ីយកថ្ងៃ9វិច្ឆិកាហ្នឹងជាយុទ្ធសាស្ត្រ2របស់រាំងស៊ីតែខ្ញុំមិនជម្រាបទេទុកឲ្យលខោននឹងល្អមើលបន្តិចថាខ្ញុំបនអើយបនខ្ញុំអត់ហ៊ាននិយាយអីទេខ្ញុំបនគុណបនជួយកុំឲ្យសម្ដេចធ្លាក់ក្នុងអន្ទាក់បោកសំរាំងស៊ីផ្លោកផ្លោកចាញ់ fresh new មកខ្ញុំរឹតដើមទ្រូងថាពុតធូមិនក៏អញ្ចឹងណាមិនក៏អញ្ចឹងមិនក៏ទៅផុងនៅក្នុងហ្នឹងអាហ្នឹងគេហៅអូជឺណាណាណាវាជា trap របស់រាំងស៊ីដើម្បីបំពុលអារម្មណ៍សម្ដេចហើយបំពុលអារម្មណ៍រាជការឲ្យរាជការហ្នឹងចេះតែបំពុលទុកទៅណាអញ្ចឹងខែនេះខែ8ចប់ចូលខែ9ខែ10ខែ11ណាហើយនៅក្នុងប្រមាណខែហ្នឹងសភាពការយ៉ាងម៉េចសំរាំងស៊ីគាត់ផ្ញើវាសនានយោបាយគាត់ទៅតាមហ្នឹងហើយដល់សម្ដេចលោកភ្នាល់ជាមួយនឹងរាំងស៊ីសម្ដេចលោកគិតថាលោកឆ្លាតទី1លោកដឹងច្បាស់លោកដឹងច្បាស់ខ្លួនលោកថារាជការកម្ពុជាមិនប្រុងចាប់រាំងស៊ីទេពេលព្រោះបើចាប់រាំងស៊ីពេលរាំងស៊ីឈានជើងមកហើយចាប់រាំងស៊ីជាការទើសទាល់ជាទីបំផុតនេះតាមខ្ញុំពិនិត្យមើលគឺរាជការអត់រាជការកំញើញរាំងស៊ីកំឲ្យចូលស្រុកពេលព្រោះតាមសាវតារាំងស៊ីគាត់ chicken គាត់ជាជនកំសាអញ្ចឹងរាជការខំប្រឹងស្រែកលូឡាដើម្បីរាំងស៊ីកុំចូលស្រុកពីព្រោះអីពីព្រោះទឹកចិត្តរាជការអត់ចង់ចាប់រាំងស៊ីទេ
mấy bạn ọt chọn chắp bị bố sắp ngay rèn xí bàn chụp chế thưa ở ơn đã chết chặt tục tha mà nụ chung xong rèn xí chỉ chôn rộng cửa rèn xí had spent 3 years in the role propagating to international community to believe that rèn xí is a victim of Hun Sen repressive politics rèn xí chỉ nái bê bay chân ăn liếp rút phép mùi ở ơn đã chết cả lệch mơ thà rèn xí cứ chỉ chôn rộng cửa nấy ông bơ chỉ chọn rộ bó lục hôn sáng nâng rộ bóp lục hôn sáng rèn xí successfully painted a picture rèn xí bàn chốt chơi khi nông ca cú vi rụp hiệp mùi thà rèn xí cứ chỉ chọn rộng cửa nâng không phânêch on đã chết xây để cát lăng chung phố rèn xí cứ lục hôn sáng chỉ abuser hay rèn xí cứ chỉ victim sắp ở bàn rèn xí kể chai bê về lìa kể bay chân bì cánh nha chân năm bì phòn đọc bẩm bớt đọc bẩm bấy đọc bẩm buôn chỗ cánh nha sai khán sai ní group bay chân năm kể bán chốt chây khănông ca thơ ai on đã chết chặt tục tha bộ cố chú mô rèn xí chỉ chôn rộng cổ chỉ victim of Hun Sen oppression à nông á chỉ là biết đầy rèn xí kể đà sống đạch Hun Sen ọt ai lúc ở nâng cháu bàn đi nè chẳng bao sống đạch Hun Sen quật chắp xong rèn xí bị phục lúc xảy tha Hun Sen chìa mà nụ hoặc rõ chẳng lúc Hun Sen quật mân bẩm rong chắp rèn xí đi quật ọt bẩm rong chắp rèn xí đi bán chìa quật chánh phân hoa cào nè quật tháp bà rèn xí chánh quật ao rèn xí nâng bấm bắt chào ông ca chặt tăng xong đạch ơi xong đạch có thua phụt kế kế có thua phụt xong đạch phụt đôi tạc này à nát chưa rèn xí bà ca ông ca chặt tăng nơi cài bà tế miền bán tờ xong sẽ bạp xong đạch bình cao nà hay xong đạch nâng mến chìa ạ nhạc bán nơi cài bà tế hề nà kì chong bà ca bà man cho là na có xong đạch mà thư ấy kì mình cả chân rèn xí cái sao ít lăng hìa tật mốt xong đạch tiêm tia tháng và rèn xí chánh ôi rèn xí nâng bình chọc này vô bài rèn xí tới bình chọc này vô bài rèn xí phép xong đạch nên đạch ơi nhầm bọc xong đạch gọi là đoán bọc tình nhuối nế đỏ rát ná khi nhóm mình chôn tụng khá la tế khá la xí nhóm mình bán khi nhóm nơi ta đã bọc xong đạch bán là hốt hay xong đạch luôn ai nữa ở hên xí xong rèn xí đấy bị phụ hên ta xí xong rèn xí bị phụ lúc cao tổ xong đạch nế bị phụ lúc ọt cao tổ xong đạch tế là nế còn ta tha xong đạch chia oppressor chân rèn xí chạc đã chạc cua cho chạc cua lăng xong đạch vô rèn xí đăng thang bà mình chôn xong đạch ở hiền chạp tại bà ngày nào mùi xong đạch ở lại đây luôn anh đã chương mùi chôn sọc mà bà ơ hay bà sân chìa xong rèn xí anh đã chương mà chừng hiên chôn đang đây Campuchia rèn xí lăng bà chìa bây phía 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 ấy nơi khăn ông sọc nữa miền mà nư mà chân luôn ọt chôn chất xí phía phía tế hay mấy bạn ọt chôn chất xí phía phía kế như vậy thà kế ọt sọc xong đạch hôn sáng tế bằng tại kế mình chôn chất xí phía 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 chôn kế sắp ở bàn đôi ngay môn nhóm như vậy chẳng rương ấy chôn chết Việt Nam để căn sản chết khám ai chốt bọt chân ọt ọt xí phía phía mấy bạn chỉ nơi đồng bọn phu mở sát để miên chôn chết Việt Nam căn sản chết khám ai kế bỏ ọt xí ăn ọt phía bí phía kế khăn nâng bộ một trái mù là than chi chôn kế kế khăn kế mến sắp xâm đạch tê kế tha xâm đạch hôn sáng này is a good guy nế nế bàn tay kế khăn kế bóc ai xì ăn ọp thì hôm dây hay ta nế à lấy đọ khlia mà kịch ta nhóm chèm sọc nâng nị dây đang bay ai xâm đạch là ố ai rệt ca chụp cháy rứ nị dây
ប្រខូចរិទ្ធិការគិតមើលមើលខ្ញុំឆ្លើយថាខ្ញុំនិយាយនេះឲ្យរិទ្ធិការល្អរិទ្ធិការត្រូវគិតរឿងខ្សែតកិច្ចរឿងអីប៉ិនប៉ាណានៃអត់បំគិតទេណាស្អីក៏បរាជ័យទាំងអស់បាត់ល្មើសព្រៃឈើបរាជ័យបាត់ល្មើសពុកអលួយបរាជ័យសន្តានធ្នាប់សង្គមបរាជ័យស្អីក៏បរាជ័យដែរណាឥឡូវកសាងហេដ្ឋារចនាសម្ព័ន្ធបរាជ័យបើមិនជឿទឹកបុកខ្លាំងឯងឃើញអាផ្លូវនំក្រៀបនឹងរត់ទៅច្រើនគ្រប់កន្លែងផ្លូវទាំងអស់នឹងចាញ់អាផ្លូវនំក្រៀបឯងណាប្រហែលថ្ងៃមុននៅប្រទេសចិនអាគារដែលចិនសាងសង់ស្រប់ភ្លាមប្រជាជនរត់ចាញ់អត់ងាប់មនុស្សទេបាក់បាក់អាគារហ្នឹងក្រឹបហើយចុះអាគារនៅភ្នំពេញហើយចុះអាគារនៅកំពង់សោមស្មានតបាក់ត7ជាន់ហ្នឹងឯងហើយតាំងពីបាក់មកណារាជការបានធ្វើអីហើយនៅទីក្រុងភ្នំពេញណាមហាផ្ទៃបានចេញរបាយការណ៍មកថាមានអាគារមួយចំនួនអត់មានច្រករត់ពេលអាសន្ននេះមានធ្វើអីហើយនៅមានកែអាគារនឹងបានទេមានតម្រូវឲ្យម្ចាស់អាគារនឹងដាក់ emergency exit ទេអត់ឆេះរោងចក្រធ្វើពូគាត់ជេមសុកនិយាយមកខឹងនឹងជេមសុកជេមសុកចង់ឲ្យក្រុមពលត់អគីភ័យនឹងទំនើបកម្មអត់មានបន្ទោសសោះណារាជការអត់គិតអីទាំងអស់គិតតែពីកាយកប់រាជការខំប្រឹងឧទាហរណ៍ថារាជការគេប្រាប់ថានេះមុខនេះជាប់រាជការយកម្សៅមកបិទអាចេមសុកអត់ជាប់ទេវើយស្អាតណាឡើងក្អូបណាអូចេមសុកថាំងខោនឹងអាយ៉ាស់គូតហ៊ឹមអាចេមសុកអញលាកខោថ្មីមួយពីលើអត់មានអាយ៉ាស់គូតទេគឺគ្រប់ពេលឲ្យតែចេមសុកប្រាប់យកប៉ុនគឺចោតចេមសុកនឹងថាចេមសុកនឹងរោរឿងបលុតអគីភ័យរោងចាក់មួយទុកឆេះចោលណានាំគ្នាការពារឲ្យលើកតម្កើងវិរៈភាពទៀតបើចង់ជួយក្រុមបលុតអគីភ័យណាយកគ្នាទៅ training ថែមទិញឡានល្អឲ្យគ្នាទិញប្រដាប់ល្អឲ្យគ្នាទិញខោអាវការពារអគីភ័យឲ្យគ្នាហើយរៀបចំសណ្ដាប់ធ្នាប់ផ្លូវសាធារណៈនឹងដើម្បីឲ្យឡានទឹកចេញចូលបានអានឹងបានជួយស្រុកកានណាប្រទេសគេអត់យកវីរភាពមកស៊ីនំទេគេអត់ហូបបានទេអាពាក្យវីរភាពនឹងមានន័យណាស់ទេអានឹងបញ្ចូលគ្នាតាណាចុះថ្ងៃណាមួយឆេះផ្ទះសម្ដេចហើយគេថាណាច់ផ្ទះសម្ដេចធំពេកណាឡើងលត់មិនបានឆេះសង់ថ្មីសម្ដេចសង់ថ្មីហ៎អត់ដល់ថ្ងៃក្រោយឆេះផ្ទះអ្នកស្រុកទៀតឆេះ building ទៀតឆេះចូលមិនកើតទេមកពីមានផ្លូវតូចចូលមិនកើតទេអញ្ចឹងសង់ថ្មីណាហោផ្លូវចាក់ស្ដើងរហូតដល់ទឹកបុកមកលបើកផ្លូវស្រុតអត់មាត់មួយម៉ាត់អត់មានស៊ើបអង្កេតអីទេណាថ្ងៃក្រោយបុកបាក់ទៀតទៅខ្ចីលុយគេយកមកជួសជុលទៀតហើយអូអាអ្នកឲ្យលុយខ្ចីនឹងគេសប្បាយចិត្តណាពីព្រោះមុនដំបូងខ្ចីគេសម្រាប់20ឆ្នាំក្រោយបោះមកខ្ចីគេសម្រាប់30ឆ្នាំអារឿងគេឲ្យខ្ចីគឺគេសប្បាយគេសប្បាយពីព្រោះខ្មែរនៅមានរ៉ែណោះណាខ្ចីឥឡូវខ្ចីកើតគេបូមប្រេងក្នុងសមុទ្របាត់ខ្ចីឥឡូវខ្ចីឲ្យកើតគេយករ៉ែនៅកោះកងបាត់ណាខ្ចីឥឡូវខ្ចីឲ្យកើតគេយកសមុទ្របាត់ខ្ចីឥឡូវខ្ចីកើតគេយកភ្នំបាត់អូខេវាតាល់តែយើងដោះស្រាយឥឡូវដកមកចង្ហៀនថយឲ្យគិតមើលតើចេមសុកនិយាយនឹងពឹងអាប់ໄວអីតើចេមសុកនិយាយនឹងពឹងអាប់រាជការឬអីណាឬក៏ចង់ឲ្យរាជការបានជោគជ័យមកជួយគិតមើលដកមកចង្ហៀនមកគិតមើលណាខ្ញុំនិយាយនឹងវាបានអីខ្ញុំណាវាបានអីខ្ញុំផ្លូវដែលសាងសង់ទាំងបានមកហ្នឹងមិនទាន់ទាំងបានប្រើត្រឹមត្រូវផងខូចអស់ដល់ខូចអស់ខ្ចីលុយគេមកជួសជុលទៀតហ៎ខ្ចីលុយគេមកជួសជុលទៀតអូឥឡូវខ្ញុំឲ្យឧទាហរណ៍មួយទៀត
nơi tôi đang cái chế nó hay khang khai cái chế chẳng ấy miên vị miên mỗi chmu hai tháng vị miên rụm lực anu sao ri pi thnu tăng pi sang hai ở lôi màn mơn ở lôi bởi màn mơn màn sàn hay đó sang hai nè ta ban bởi giáo chạy mơ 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 bóng pha ôn tờ lộp rộp rộp tê sẽ cho mà ta tê sẽ cho ta gà vị miên anu sao ri pi thnu nâng à bởi màn nè khăn ông mặt ngay mà khai tê sẽ cho ta màn nè hai rạch hai vị ba rư bạc phải chế cho nó tự thư bôn lực khuôn nâng phẩm mà đoan khát tự tê khơi nhé ồ à lấy vị miên chân nhạc tiết đấy vị miên chân nhạc chân nhạc thư nâng một pinh à lấy bôn phá ôn tinh à khlọc muối à bà đạp chọt muối tầng quay cục chủng quay lên có mọt ôi tầm miên mà nước mau à cái lãnh vị miên chê chung nhạc nâng chọt nhạc nâng khlọc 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 à nâng lập biếp rộp mà nước á quay rộp ở ban mà khai ta miên mà nước phẩm mà nè ta gặp về miên nâng nâng nơi chết một bênh phong nhá ta miên mà nước phẩm mà nè ta mơ làm như diêm mấy nước không vị miên chứ nè chứ nè nâng hãy xua thật tới nâng ta phẩm mà nè hãy kết à lùi để sang sang nâng ọ phẩm mà mơn phẩm mà dàn nhá hãy chăm mơ đọc chân năm ta mốc tiết ta rê chá ta thơ bôn gà lại nâng phẩm mà đòn sắt ta khát đi, nè, bàn tay thưa mấy, bà chọn thưa cả thưa tư, bàn tay à là bỏ đây mình toàn thưa nó kết phong, nè, kết phong, vô nhom dây tê, nè, vị miên à nụ sa vô ri Việt Nam Campuchia tên quý nữa nó cái can à này là ca nữa à, quý nữa à, thế nào, chúng ta đó nó bỏ vô quý chứ cái can này là ca, ở tầm mình mà mưa là vị miên nó sao với nó chọt mùi khắc khắc hay hóa mưa mình nước phẩm ăn nhé mà tê sẽ cho vị miên nó sao với à tê à là bỏ nâng sách tệ là bỏ đại ọt miên phải giàu tê hay ai ta này dây bà vô vô chùm nânh miên nẹ mà chào miên nẹ mà chào chèm sọc thắng chèm chọc măng xì rung tây khăn ông ấy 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 miên cầm nứt bầm bay bay miên nào bầm bay về khát việc khác nè bàn tay à lấy việc khác hai có việc khác cho hay cho à mình toàn khác đang mấy con mình phổ kết nhé bà tê Campuchia khóa cây la than đôi chân này mô rật cây la than mô rật đại chỗ is the best dơ lấy miền này thật si game từ một nước Campuchia thử vô tù đi chỗ à nóng khi ông con trô ta ca co sang cây la than đại chỗ nữa một đoạn đại chỗ vì bố hà cây la than chết không không bình những việc trả hời à nóng khi ông con trô ta nế nế bánh tay đó bị co sang cây la than đại chỗ hay bà giặt kì bố đây à cây la than không không bình những vô tập bạch sầm đại hôn sai anh lấy luôn à lại ta sầm phốt à cây la than đại châu nó à start olympic những cái cắt đại vô bát bát ô chân sầm đại bảy nhát kết men tên thử đạn lên mát giang mấy vì phù à cây la than chia tôi nhỉ giang hội nát có chia cả lại cây la than thì mẹp bởi chỉ chôn không phun pin cái từ toát bao tập đây đây hay nam mũi vì chỉ landmark vì chỉ historic landmark nhé bây giờ ta lấy ta sầm phốt đại một đoạn đại chỗ anh ấy cái cắt đầy vô tập mặt nhá vì bố cả xuống rê ca chứ ra nè đại kỳ đó đô lụa tỏa cái tích nhưng phải áp phong sinh bách lụa tì xin ca bà áo cả sai ta cả nạ bà phải chi chuẩn đó đô cả lãnh lụa dọn lùi bục ở lùi ở miền cả sai nà hèn chọc sai đấy đây xong đách miền chngol đấy à rừng kỳ chạy là đô cả xuống nè cái xuống từ bóng này nè cái rửa cái xuống tới ở ngay đang mấy cái lụa à prime land nè lụa to cái tích nhá bây giờ ở đây olympic đang lụa bạc tiền bà hai chị cái kết hai xe chứ ta áo ta à stadium một đoạn đại chỗ thứ hai tới sầm phố đã nâng cứ miền cả thừa nè hay anh ông sắp tới bỏ rót chẳng đọ thôi mà chẳng hiền tiết hay kịch luôn ảnh
តើខ្ញុំនិយាយនឹងដើមបីរាជរដ្ឋាភិបាលបានជោគជ័យឬក៏និយាយនឹងដើមបីប្រងាប់ជួយគិតនេះមើលណាជួយគិតនេះមើលណាជួយគិតនេះមើលអោឥឡូវចូលដល់រឿងមួយទៀតតាមពិតរឿងនេះខ្ញុំជំរាបហើយថាខ្ញុំសារភាពថាខ្ញុំសុំចោះចាញ់ហើយអត់អាចអង្វរឲ្យរាជការរីហ្វមបានទេខ្ញុំបរាជ័យហើយណាឥឡូវខ្ញុំនិយាយរឿងមួយទៀតនៅពេលថ្មីថ្មីនេះសម្ដេចលោកចេញប្រកាសឲ្យបំបត្តិចោលអនឡាញហ្គេមមែនទេបងប្អូនមែនទេមែនទេបងប្អូនមែនទេបងប្អូនមែនទេសម្ដេចលោកចេញប្រកាសឲ្យកំចាត់ចោលឲ្យបង្ក្រាបពួកដែលគេបើកអនឡាញហ្គេមនៅស្រុកខ្មែរណាមិនបានកំចាត់ទី1សម្ដេចក៏លោកដឹងខ្លះខ្លះតែរឿងដែលកំចាត់ហ្នឹងពីព្រោះខាងមិត្តចិនណាខាងមិត្តចិនក៏គេស្នើមកដែរហើយមិនបានមិត្តចិនហ្នឹងស្នើមកដែរឥឡូវសួរខ្ញុំវិញថាម៉េចបានជាខ្ញុំដឹងថាមិត្តចិនស្នើមកពីព្រោះមិត្តចិនគេបានស្នើទៅម៉ាឡេស៊ីគេបានស្នើទៅស្រីលង្កាគេបានស្នើទៅអឺឥណ្ឌូនេស៊ីគេបានស្នើទៅហ្វីលីពីនឲ្យប្រទេសដែលជាមិត្តរបស់ចិនហ្នឹងខំប្រឹងបង្ក្រាបឲ្យបាននៅអាអនឡាញហ្គេមហ្នឹងឥឡូវយើងយកមកគិតបន្តិចonline game នឹងវាកើតពីណានៅអាស៊ីវាកើតពីចិនពីដើមឡើយរដ្ឋការចិនគេយក online game នឹងជា network ដើម្បី transfer លុយដុល្លារចូលស្រុកគេអញ្ចឹងចិនប្រជាមានិតអត់មាននិយាយមួយម៉ាត់ទេបដោយឲ្យជនជាតិគេទៅបើក online game នៅលើទឹកដីបរទេសដើម្បីបាញ់លុយនឹងចូលស្រុកចិនឥឡូវចិនធំធាត់ហើយអាលុយនៅស្រុកចិនហ្នឹងវាបាញ់ចេញមកវិញពីព្រោះអាអនឡាញហ្គេមហ្នឹងពីដើមវាជាវណ្ណកម្មរបស់នយោបាយប្រភេទនៃចិនប្រជាមានិតទេស្ដាប់ឲ្យបាន It is a grey economic lifeline created by PRC គឺចិនប្រជាមានិតហ្នឹងណាណាណាគឺចិនប្រជាមានិតហ្នឹងគេបង្កើតអាអនឡាញហ្នឹងដើម្បីប្រមូលលុយបញ្ចូលស្រុកគេតែឥឡូវហ្នឹងគេមានលុយច្រើនហើយក្រសួងសាធារណការផ្នែកខាងហិរញ្ញវត្ថុនិងធនាគារកណ្ដាលចិនហ្នឹងគេពិនិត្យមើលឃើញលុយហ្នឹងវាហូរចេញក្រៅស្រុកចិនពីមុនគេប្រើ network ហ្នឹងដើម្បីអាអនឡាញ network game ហ្នឹងដើម្បីបូមលុយចូលស្រុកចិនតែឥឡូវហ្នឹងលុយវាហូរចេញទៅក្រៅវិញគេត្រូវពុបស្កាត់ទើបគេសុំឲ្យប្រទេសជាមិត្តហ្នឹងឆាប់ជួយបង្ក្រាបអាអនឡាញហ្គេមហ្នឹងអូខេអឥឡូវចិនប្រជាមានិតគេបង្កើតស្អីដើម្បីបូមយកលុយចូលស្រុកវិញគេបង្កើតកាស៊ីណូយល់ទេពីដើមគេយកអាអនឡាញហ្គេមហ្នឹងដើម្បីប្រមូលលុយរូបិយវត្ថុចូលស្រុកគេឥឡូវហ្នឹងគេឲ្យប្រទេសជាមិត្តហ្នឹងជួយបំបត្តិប៉ុន្តែគេមានឲ្យបំបត្តិកាស៊ីណូឯណាយល់នៅណាអញ្ចឹងសុំវសម្ដេចពិនិត្យមើលឡើងវិញថាតើកាស៊ីណូមួយមួយនៅក្នុងប្រជាណាចក្រកម្ពុជាដឹកលុយចាញ់ប្រមាណតើលុយហ្នឹងបានឆ្លងប្រព័ន្ធធនាគារជាតិនៃកម្ពុជាទេឯអត់បើសម្ដេចមិនជឿទេសម្ដេចបង្កើតតារាងប្រមូលពន្ធដារតាមកាស៊ីណូនឹងឲ្យចេញជាសាធារណៈមកមើលតើប្រទេសកម្ពុជាបរិជាណាចក្រកម្ពុជាប្រមូលពន្ធបានប្រមាណលើប្រាក់ចំណូលកាស៊ីណូណាហើយឲ្យភ្នាក់ងារសម្ងាត់ទៅអង្គុយនៅតាមមាត់ច្រកកាស៊ីណូចុចតឹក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 ដូចខ្ញុំនិយាយចឹងរាប់ចំនួនមនុស្សចូលទៅលេងខ្មែរលក់ដីបានលុយមានមួយចំនួនចូលកាស៊ីណូយល់ទេណាអូខ្មែរកាត់ឈើលក់ខុសច្បាប់បានលុយចូលកាស៊ីណូអូខេសិតទៅចូលកាស៊ីណូអញ្ចឹងសម្ដេចលោកក្លេកមើលមែនទេថាតើលុយដែលចូលកាស៊ីណូហ្នឹងតើកាស៊ីណូ operation ហ្នឹង declare profit យ៉ាងម៉េច
And how much taxes had been paid to the Royal Government of Cambodia? តើទទួលពន្ធដារពីកាស៊ីណូនឹងយ៉ាងម៉េច?ហើយចាំមើលតើតើលុយនេះទៅណា?វាឆ្លងតាមប្រព័ន្ធធនាគារជាតិនៃកម្ពុជាឬក៏វាជិះ private jet ចេញទៅ?ដាក់បានទេ?បើវានៅកំពង់សោមបន្តិចទៀតអាប៉លៀនយន្តហោះកំពង់សោមនឹងវាមាន private jet វាមានអាកប៉ាល់ហោះទំនើបណាណាវាមិនមែនជិះតែមនុស្សទេវាជិះទាំងលុយតើណាប៉លៀនយន្តហោះក្រុងភ្នំពេញវាជិះទាំងលុយទៅរាល់ថ្ងៃណាបើមិនជឿទេសម្ដេចទៅមើលតែថ្ងៃវាជិះទាំងលុយទៅហើយមិនមែនតិចទេណាទាំងឡាំងទៅអបន្តិចទៀតមានគេធ្វើប៉លៀនយន្តហោះ private នៅកោះកុង There will be a restoration of private airfield in កោះកុង accommodating សេដ្ឋីអញ្ចឹងសេដ្ឋីត្រូវមាន private jet ចុះនៅក្នុងអា private airfield See how they do it they are not just flying it they fly with US dollar វាដឹកចេញទៅវិញណាអញ្ចឹងខ្ញុំសុំជំរាបសម្ដេចសុំសម្ដេចមើលមែនទេណាអាកាស៊ីណូនឹងវាបងពន្ធប្រមាណបើសម្ដេចបង្ក្រាប online game សម្ដេចកុំភ្លេចណាមើលកាស៊ីណូតើចំណូលកាស៊ីណូបងពន្ធឲ្យរដ្ឋប្រមាណណាពីព្រោះតកែកាស៊ីណូគេមានខ្នងរបស់គេជួនកាលគេផេឲ្យតែខ្នងទេណាតែពន្ធមិនសូវផេយល់ទេពន្ធអត់សូវផេចាំសុំសម្ដេចមើលផងហើយអាវិលកប៉ាល់ហោះ private នៅស្រុកខ្មែរបន្តិចទៀតកើតត្រឹមតែច្រើនកោះកុងខ្ញុំឮសូរគេហ្មងបង្កើត private airfield មួយមានអុកញ៉ាម្នាក់នឹងត្រូវយកវាប៉ាល់ហោះមួយបង្កើត private airfield you know why they create a private airport គេយកលេសថា private jet នឹងវាចុះមែនទេកាលណាវាជា private airfield គេសោករាជការពុកអលួយគេដឹកអីចាញ់ក៏បានដែរហើយរបស់ដែលគេដឹកចាញ់ពីកម្ពុជា is a US dollar បន្តមកទៀតឮសូរប្រសាសន៍សម្ដេចពីរឿងការចោះថយនៃចំនួនទេសចរខ្ញុំសូមជំរាបសម្ដេចសម្ដេចយកចិត្តទុកដាក់ពីរឿងទិដ្ឋាការយកឈ្នួលឬមិនយកឈ្នួលអាបងវីសាអានឹងតូចទេសម្ដេចអានឹងតូចទេសម្ដេចត្រូវយល់ថាម៉េចបានជាមានការឡើងឬចុះនៃទេសចរនៅកម្ពុជាតាល់តែសម្ដេចឲ្យក្រុមសិក្សាឯករាជ្យមួយទៅសិក្សាបានដឹងថាម៉េចបានចឹងណាសម្ដេចត្រូវដឹងថាទេសចរមួយចំនួនអត់មានចំណាប់អារម្មណ៍មកមើលអង្គរទេទេសចរមួយចំនួនអត់ចាប់អារម្មណ៍មកមើលប្រពៃណីខ្មែរទេទេសចរមួយចំនួនក៏អត់ចាប់អារម្មណ៍មកស៊ីចុកស្រុកខ្មែរដែរស៊ីចុកស្រុកខ្មែរជារឿងធម្មតាទេពីព្រោះខ្មែរយើងអត់បង្កើនថាកម្លាំងទីផ្សារផ្នែកលក់អារបស់ហ្នឹងទេអញ្ចឹងទៅអនាគត regional airline គេទៅស៊ីចុកដេកនៅស្រុកយួន regional airline គេទៅដឹកមនុស្សទៅស៊ីចុកនៅថៃយើងត្រូវស៊ើបឲ្យដឹងថាតើទេសចរស៊ីចុកនៅស្រុកណាបន្តមកទៀតរឿងកាមណា The sex industry in Cambodia is still very small and not well organized.ពីព្រោះរដ្ឋាភិបាលខ្លាចប្រពៃណីមួយថាកាលណារដ្ឋាភិបាលយកចិត្តទុកដាក់លើបេសាចាឧស្សាហកម្មបេសាចាឬឧស្សាហកម្មបម្រើផ្លូវពេទ្យវាខ្លាចទៅជាគោលនយោបាយដែលរាជរដ្ឋាភិបាលអាចអញ្ញើតថាគេរិះគន់មានន័យថារាជរដ្ឋាភិបាលអត់ចង់គ្រប់គ្រងឧស្សាហកម្មផ្លូវពេទ្យទេពីព្រោះខ្លាចកាលណាគ្រប់គ្រងទៅវាបាត់បង់កិត្តិយសប្រពៃណីខ្មែរសៀមគេហ៊ានធ្វើតែរាជការខ្មែរហ៊ានធ្វើទេអញ្ចឹងអា sex industry នៅស្រុកខ្មែរជា underground industry ពាក់កដាលជារបស់ធម្មតាអត់មានទិន្នន័យច្បាស់លាស់ថា sex industry នៅស្រុកខ្មែរ generate income ប្រមាណទេ
ណាអញ្ចឹងទេសចរនៅកម្ពុជាតរសិក្សាថាតើទេសចរកម្ពុជាមកចាយលើអីខ្មែរយើងកុំច្រឡំថាទេសចរកម្ពុជាគ្រាន់តែមកមើលអង្គរវត្តណាទៅដឹងថាគេមកចាយលើអីហើយបន្ទាប់ពីយើងដឹងថាគេចាយលើអីហ្នឹងត្រូវលក់អីឲ្យគេដើម្បីគេចាយហើយបន្ទាប់មកទៀតអ្នកដែលចាត់ចែងការលក់ដូរហ្នឹងអ្នកដែលជា operator ហ្នឹងទោះបីជាបរទេសក៏ដោយត្រូវបង់ពន្ធជូនរដ្ឋខ្ញុំប្រាប់ណាចិនមកស្រុកខ្មែរវាមកមកកំ ple ឥឡូវបងប្អូនកូនក្មួយនៅស្រុកខ្មែរឆ្លើយខ្ញុំតើពិតមិនពិតណាចិនដែលវាមកស្រុកខ្មែរវាមកមកកំ ple ឆ្លើយខ្ញុំតើពិតមិនពិតអ្នកនៅស្រុកខ្មែរបើវាមកបើកកាស៊ីណូអាចិនធ្វើការកាស៊ីណូក៏វារៀបចំទៅថ្ងៃមុខធ្វើខុនដូធ្វើផ្ទះល្វែងឲ្យចិនដែលមកធ្វើការកាស៊ីណូហ្នឹងនៅផ្ទះដែលជាផ្ទះរបស់ចិនបន្ទាប់មកទៀតអាចិននៅកាស៊ីណូហ្នឹងក្រៅពីស៊ីចុកបុកតាពីនៅក្នុងកាស៊ីណូចេញមកក្រៅទិញរបស់ចាប់ហួយរបស់ចិនស៊ីកាទៀវចិនស៊ីមីចិនស៊ីនំប៉ាវចិនបន្តិចទៀតចុយក្តាប់ចិនទៀតស្អីក៏ចិនវាដាក់មកកプレយើងមិនងាយបានលក់ឲ្យវាទេរាជការត្រូវតែទៀមទាដើម្បីឲ្យអាចិនហ្នឹងវាចាយស៊ីទៅលើយើងផងហើយប្រាក់ខែត្រូវដឹងថាប្រាក់ចំណូលដែលវាចូលបានវាអត់ដាក់ក្នុងធនាគារទេវាប្រើ money company សម្រាប់ផ្ញើលុយទៅកូនប្រពន្ធវានៅស្រុកចិនត្រូវហួងហែងត្រូវហួងហែងអារបស់ហ្នឹងឲ្យបានយកពុនយកដាយកស្អីយកស្អីណាចំណាំមើលចិនវាធ្វើអីវាធ្វើមកកាប្លេវាមកណាវាជាការពិតហើយដែលប្រជាជនយើងមានការធ្វើដូចសំណងយើងមានការធ្វើប៉ុន្តែយើងត្រូវរាជការត្រូវខំបញ្ជ្រាបដើម្បីយកការងារហ្នឹងមកឲ្យខ្មែរធ្វើណាមិនមែនខ្មែរមិនបានធ្វើទេប៉ុន្តែត្រូវយកណាត្រូវយកការងារនឹងឲ្យខ្មែរធ្វើឲ្យបានខ្មែរធ្វើច្រើនព្រោះខ្ញុំសង្កេតឃើញរបៀបចិនវាធ្វើនៅអាហ្វ្រិកវាយកតពលករអាហ្វ្រិកទេទៅដាំបន្លែអីទៅខ្វៀលជ្រូកខ្វៀលកបីខ្វៀលគោអីវាយកតែស្អីស្អីវាដាក់មកកプレទៅស្រុកអាហ្វ្រិកណាបើវាបើកឡានកុនតេន័រអា driver ជា Chinese អាអ្នកលីសែងវាអាព្រិចយល់ទេណាហើយបើវាទៅសាងសង់កន្លែងណាអា architect អា engineer វាជាចិនណាអាអ្នកបូកស៊ីម៉ង់ហើយនឹងលើកឥដ្ឋអានឹងអាព្រិចមកខ្មែរយើងបានការងារតែត្រឹមលើកឥដ្ឋបូកស៊ីម៉ង់វាមិនឈ្នះទេវាត្រូវធ្វើម៉េចឲ្យខ្មែរយើងបានចូលទៅធ្វើការច្រើនបងនៅកាស៊ីណូចិនសប្ងៃគេជួលអា dealer ជាខ្មែរខ្ញុំទៅមើលឃើញគេធ្វើស្ថិតិចេញមកល្អហើយជួល dealer ខ្មែរណាត្រូវជំរុញឲ្យអាកាស៊ីណូនឹងជួល dealer ខ្មែរណាណាជួល dealer ខ្មែរជួលអ្នកលៀងប្រគុនខ្មែរជួលអ្នកលើកមហូបខ្មែរគេជួលហើយប៉ុន្តែយើងត្រូវតាមដានកុំឲ្យអាចិនដែលវា operate business នៅស្រុកខ្មែរនឹងវាជួលគ្នាវាច្រើនពេកហើយបន្តមកទៀតត្រូវកំណត់អណ្ដៅប្រវេសល្អណាស់ដែលក្រសួងការងារប្រាប់ថាកិច្ចការមួយចំនួនអត់ឲ្យចិនធ្វើបងប្អូនដឹងទេក្រសួងការងារបានចេញសេចក្តីប្រកាសថាកិច្ចការមួយចំនួនអត់ឲ្យចិនធ្វើទេអានោះជាជំហានល្អណាប៉ុន្តែត្រូវពិនិត្យមើលថាបើយើងអត់ឲ្យចិនលក់នំប៉ាវអត់ឲ្យចិនឆាកាទៀវវាតលតែជំរុញឲ្យខ្មែរចូលឆាកាទៀវចូលធ្វើនំប៉ាវណាហើយចិនដីគោកមានចរិតមួយវាស៊ីតែរបស់វាទេ
tăng chai ấy hiệp bi ấy về si ta là bao về made in China nè về dùng mà là bao mà về Thái về tinh tinh tôi chứ nè bằng vốn về si ta bao về đây về phố về công ty về thlop về thlop si ta là bao về chẳng dương tới tiền tiếp xa giang mày hãy bắt to mà tiền mơ lôi bộ ở nông ta bộ ở nông về cho lôi mà trái rước có dọc lôi mà thế ai hãy bắt to mà tiền đó về ban prạ khai về nhà lôi tới tam nà ba về nhà lôi tới dương ở ban pon ở ban chnul về to tới dương không prang promote chnul promote pon về chắc là rương đại bậc ca tha phẩm bật game online nhưng anh ấy on ra công mất chân kì on ra công mau bắt tay công cho lắm mà bật game online ban casino ri school skill nhé à lấy casino ri school skill cái ri cho bắt tay ta rót cái máy chấm rang lôi ban bao man bây giờ à prạ có bong à prạ có bong thong có đa chứ lụa đây bán thay lấy á bán tay rịch ca trực đăng thật tay khám ai chăng casino mà khai mà khai mà anh mơn mà anh sai mà anh liền nhớ lấy vì phố casino ổn nâng khám ai châu lê nha bỏ bỏ nhớ mai châu lê nha hai chấm nô bị casino nước trợ băng phôn ở khmer ta băng trầm trơ thế hãy bắt top mà tiết ta miền lôi đại bình chun tranh tam cặp bal hoa rồi cặp bal tắc thế bị bỏ cá sát xa nơi lồng hồ prạ đô la nơi không bắt tay cam bị chia cái miền thơ nào bỏ vốn tại khi ông mình lược rương năng mau này dây mầm bị ấy mà một bí khá nhóm mình sẽ đang chất mùi thả chóng chúi rồi chứ ca đối chứ này khá nhóm mình là dây là bọt na đại việc khôi kết tử vô rồi chứ ca thế tại khá nhóm có mình ai lùnh bệnh sốt rồi chứ ca thằng ổn đây thì tôi là phép à lùm hô lùi nâng không bởi tế Campuchia kì sắc xa kì đăng kì đăng á vòng vốn kì đăng destination of in and out transportation of US dollar kì đăng nè nó đang chăng chăng khi ông thư lai sâu nên khi ông chỉ miết nhom chỉ miết bom pháo cứ khi ông miên chặt chăng bàn tay sẽ đây sừng khâm bọc khi ông thà nằng tàu như tay prap để cá với o hai nhom từ tuột para chơi hai hai khi ông san để than thà reform rư ca cai tầm rung khi ông anat sầm đại hôn sai lục thua cá mình bàn chục chơi đề hay khi ông này dễ ní có tuyên tòa chung xâm đách đàm bây ôi lô không ở chỗ chế bà xâm đách lô không ở chỗ chế là khi ông sẽ bài ngọt bàn tay khi ông sau này than tham mình bàn chỗ chế đi bị bố rôl phán ca xâm đách à liê ở hai à liê ở hai này dô bài sai bị ngay tìm mà phê phẩm buôn mịt nam ở sạp ở hòa linh hai sọp ngay kê cầm phông tay thư ai xâm đách là vô lần xong ràng xì xâm đại lục là vô nà ai cả xa cô đôi phnom hướng ấy đại bà bùa lục mà lên khá lục ní ai chngol chngol đó là chngol chngol khi ông bắn mà thằng ai đọc đoàn thà cũng áo xâm đại họ trôn mà lên khá lục chứ mùi nâng xâm đại gì lên to là bán chẳng xâm đại tới khát bê lọ bà man khai tới mục tiết tí bằng phát xâm đại gì bọc xâm đại lên tới tê dân tới áp bà giao tê xâm đại gì quật nhóm đăng sân đàn xong rèn xì tại à nâng chỉ cách ca bọc khá là khá nhóm khán giả văn bọc khá là khá nhóm kì bạc ca thả kê nâng hai chìa là nạ xê chua múc kháng bạc grab xong rèn xì chân khá nhóm mình elaborate tí khá nhóm mình bọc sài tí ná túc cách ca nâng bắt đạch múc aoi khá là nhóm khán giả văn bọn nâng khá nhóm skoal sân đàn xong rèn xì skoal chúc bắt ná khi ông đăng thà xong rằng xì còn bông tài kết ấy từ chúa từ rốt ạt ngay bùm buôn về chợ cả này đối với nhóm bạn xong ở cấn chấm phù lục nẹp pro sấy đây là chia sấy chấm phù khi nhóm hai khi nhóm có ở mau ngay và chụp vải
ឲ្យខ្ញុំមើលនាឡិកាឲ្យខ្ញុំទៅជំរាបលាហើយគួរពង្គួរសុំអភ័យទោសសុំប្រទានទោសដល់សម្ដេចហ៊ុនសែនផងចំពោះសម្ដេចហ៊ុនសែនបើខ្ញុំបាទនិយាយត្រង់តែអញ្ចឹងគួរស្រឡាញ់បាទប៉ុន្តែបើមិននិយាយអញ្ចឹងទេមិនបានទេសម្ដេចនឹងជួបបរាជ័យនៅក្នុងអាណត្តិដែលសម្ដេចធ្វើការកែមិនបានទេព្រោះអាចចិញ្ចាំងនឹងវាក្រាស់ពេកទាល់តែបុករុកឲ្យធ្លាយបានកែបានសូមជំរាបលាសូមអរគុណ